មហាកម្ពូកាងារឃើញហើយស្រាវផ្លោកត្រើតត្រើតធ្លាប់តែឃើញគេយកមនុស្សទៅជីសេះប៉ុន្តែពូប្រមាណអ្នកនេះបែកគំនិតយកម៉ាលកាំងឲ្យទៅជីសេះឲ្យទៅដេកលើខ្នងសេះមិនដឹងថាគាត់កំពុងតែគិតអីនោះទេហើយដឹកសេះដើរមើលប្រងព្រាតពេញនឹងហើយអ្នកអង្គុយមើលចេះតែមើលកើតដែរប្រហែលជាគេចង់ពិសោធន៍បើសិនជាមនុស្សដេកលើនឹងតើសេះវាអាចទៅមុខអត់ប៉ុន្តែពូនោះបែកទៅហក់ចាប់ផ្លោកសេះសេះធាក់ម៉ាលកាំងបាក់តិចតីឥឡូវមកមើលគេលើកទូកុងតឺន័រដាក់ចូលទៅម្ខាងលើកទៅមិនដឹងថៃនោះទេអាម្ខាងនេះប្រហែលជាផ្លេចដោះកលឹះហើយលើកដោយទាំងឡានកុងតឺន័រទៅបះជើងឡាកែហេតហេតតែម្ដងអូហូឥឡូវមើលឡានមួយគ្រឿងនេះពុតច្រឡោយអស់ទាស់តែម្ដងអាចដល់ក្នុងបេះដូងមិនដឹងថៃទេអាយ៉ែមកអត់មានមើលក្រោយទេមើលទៅសង្ស័យអ្នកជីនឹងអត់ចេះជីទេមើលចៃមើលទៅឲ្យអត់មានម្ដងបើមិនចេះជីអូបុកមែននេះគឺជាអាប្រដាប់លើកអុសចេញពីលើឡានប៉ុន្តែលើកមិនទាន់ផត់ផងសេះបទៀងមកដោយជាមួយនឹងអាបកោនោះក្លាប់ឡានប្រកាច់ប្រកិនមើលទៅណូចទៅតិចតិចមែនសេះបពូម្ចាស់ឡានអូគ្រប់ទឹកហើយអញក្លាប់ឡានទៅភឹងខ្ទេចអរលីងបដោយពូនោះគាត់អានីយំប្រកាច់ពេញដីពូម្នាក់នេះមានលុយអស់ទាស់តែម្ដងបានដឹកកប៉ាល់របស់គាត់យកទៅទុកនៅផ្ទះដោយសារទុកនៅទលេខ្លាច់អេតចៃមួយម៉ៅអត់មានណាគេឲ្យលុយស្រាប់តែដឹកតាមផ្លូវទើសជាមួយនឹងខ្សែកាប់ខាងលើបាច់ផ្កាភ្លើងលើព្រាកនៅស្រុកខ្ញុំគេហៅថាលេងសាច់ប៉ុន្តែនៅស្រុកបងប្អូនមិនដឹងថាហៅថាលេងអីនោះទេលេងជាមួយរ៉ូបូតគិតចុះគិតឡើងរ៉ូបូតនឹងដាក់មកលើគេចំមិនដឹងថាអ្នកបើកឡាននេះគិតអីនៅក្នុងខ្លួនទេប្រហែលជានឹកសង្សារចាស់ពេកមកទៅម្ដងផ្លូវកោងបត់មកទៅហឹងទៅភ្លេចថាខ្លួនឯងបិទគម្របអានឹងធ្លាក់មកសតវិជារាប់ពាន់ដបមើលទៅដូចជាជាងជារឺមិនដឹងអីក៏មិនដឹងទេប៉ុន្តែនាំគ្នាប្រមោខ្ទេចបែកខ្ទេចគ្រប់ទឹកហើយអ្នកដឹកនេះដឹងតែសងលុយមេអូខេមកមើលកម្ពូជាងសំណង់កាត់ថងស៊ីបាយតយោនេះវិញម្ដងអាពេលវាស់ដាក់ត្រូវហើយមិនក៏ខុសអញ្ចឹងវៃអេឆ្ងល់ដែរមើលតែចេះមិនក៏ត្រូវទៀតផ្កាអូត្រូវចំឥឡូវយើងមកមើលលោកពូនិងកញ្ញារបស់យើងនេះកំពុងតែផ្សព្វផ្សាយលក់ឡានរបស់គាត់គាត់បៃកំណត់វិធីសាស្ត្រនឹងអាចទាញមនុស្សមកចូលក្នុងហាងរបស់គាត់ច្រើនគាត់ថាឲ្យកញ្ញានឹងចាំរធៈជូននៅមកតែហឹងទៅដឹងតែភ្ញៀវចូលតែម្ដងស្រាប់តែកញ្ញានឹងចាំធ្វើតាម1 2 3ស្រាប់តែធៈទៅផងជួងនឹងដួទៅបុកជាមួយនឹងឡានគ្មានទេគ្រប់ទឹកមិនទាន់បានផ្សព្វផ្សាយផងអាយ៉ាឡានខ្ទេចអស់អាលីងបដ ாய் ចប់ឥឡូវយើងមកមើលកម្ពូអ្នករៀបអីវ៉ាន់នេះដាក់ទៅស្រាប់តែលំមកបែកពងទាអស់អាលីងអូខេឥឡូវយើងមកមើលឡានដឹកអីវ៉ាន់មកគ្រឿងនៅខាងក្រោយនេះស្រាប់តែម្ដងកន្លែងហ្នឹងផ្ទុះកង់បែកភោងភោងខ្ទេចអស់អាលីងមកមើលឡានអ្នក delivery ដឹកអីវ៉ាន់មកអត់មានដាក់កលឹះដាក់ឆ្កូតដាក់ប្រាំងដាក់អីទេស្រាប់តែឡានអាយ៉ែថយក្រោយទៅបុកជាមួយនឹងអាប្រដាប់គេដាក់ spot នោះបាក់ខ្ទេចខ្ទីឲ្យម្ចាស់រត់តាមក្រោយទៅវិញឥឡូវមើលលោកអាញាកដាម្នាក់នេះឲ្យកាត់លើមួយអាញាកដាមួយទៀតឲ្យកាត់កំហមួយទៀតអញកាននេះក្តៅក្រហាយដេញវាយខោកញ្ញោអាញាកដាបាល់ត្ងោបែកក្បាលត្ងោរបស់អាញាកដាត្រមបានក៏រត់ចេញក្រៅបាត់តែម្ដងពូម្នាក់នេះគាត់ម្លាស់ទីរត់ចោលស្រុកហើយគាត់សដោងផ្ទះរបស់គាត់ទៅជាមួយខ្ទេចខ្ទីអស់លីងបាច់បាននៅនោះទេបាក់ទាំងអស់តែម្ដងអូខេអូខេឥឡូវយើងមកមើល delivery ម្នាក់នេះលើកអីវ៉ាន់ទៅឲ្យភ្ញៀវហើយដាក់ចូលទៅក្នុងរបងស្រាប់តែគ្មានដាក់ស្រួលទេទម្លាក់ទៅមកតែហឹងតែម្ដងអេមីងនោះគាត់ប្រាប់ថាឲ្យដាក់តាមនឹងទៅទម្លាក់ទៅមែនខ្ទេចអស់បដ ாய்
មនុស្សជួបជ័យដើរលើផ្លូវមួយតែឯងផ្លូវនោះមិនសូវមានអ្នកណាដើរជាមួយនោះទេភាពឯការបស់យើងនឹងនាំមកនៅភាពជួបជ័យដូចជាពូពាក់អាវពណ៌ក្រហមនេះអញ្ចឹងមើលមុខសរៀងប្រោធីឥឡូវយើងមកមើលទ្វាររបស់គេចាក់សោជាប់ហើយគេថាចូលមករួចទេប៉ុន្តែនេះចាក់មិនកើតមែននៅខាងក្រៅប៉ុន្តែមានប្រឡោះលូកទៅដើម្បីឲ្យសោនឹងវាបើកទ្វារនេះមិនដឹងថាជាងណាធ្វើឲ្យពិតប្រកបនោះទេពិតជាកំពូលមហាឥឡូវទ្វារមុខប៉ុណ្ណឹងណាឥឡូវយើងទៅមើលទ្វារក្នុងកន្ទប់ទឹកម្ដងដាក់ចានប្រគុណហើយតែទ្វារបាត់អត់ការទេគិតមិនហិចទេជាងនឹងអូហូអូហូឡាននេះពិតជាទំនើបហើយលយអស់ទាស់តែម្ដងកំពុងតែបើកឡើងហើយដើម្បីដឹកយកទៅឲ្យភ្ញៀវបើកទៅហើយលយអស់ទាស់ជ្រុលចកោតបាក់ខ្ទេចអាពូអ្នកឈើមើលនេះភ្ញាក់ចង់បកាច់ឥឡូវយើងមកមើលកប៉ាល់មួយគ្រឿងនេះមិនដឹងថៃនោះទេប្រហែលជាអ្នកបើកអត់ចេះកាច់កោតក៏មិនដឹងទេបើកមកសាបើទៅអាប្រដាប់លើកអីវ៉ាន់គេនៅកន្លែងទូកុងទ័រនឹងបើកមកទៅបាក់ទសមួយស្រាប់តែដួលរលំធ្លាក់មកគ្រែងទាំងអស់គ្រប់ទឹកបដ ாய் កំពូ delivery មកដល់ហើយនេះដើរតេះតាស់តេះតាស់ស្វឹងពីល្ងាចសល់ចំហាយបោះចូលភ្លុចតែម្ដងខ្វល់ច្រើនអូខេពូប៉ូលីសម្នាក់នេះក៏កំពុងតែជួយធាក់អាបកោនេះចុះក្រោមដើម្បីឲ្យឡានគេចូលធាក់អាមួយទៀតស្រាប់តែធាក់មិនទាន់អីផងអានោះវាអត់ជាប់បើកមកវិញបុកពឹងអូខេឥឡូវយើងមកមើលឡានស្ទូចមួយគ្រឿងនេះបើកមកហើយប៉ុន្តែអត់មានតម្លាក់អាប្រដាប់ស្ទូចនឹងចុះក្រោមទេតាក់ជាមួយខ្សែភ្លើងគេដាច់ខ្ទេចខ្ទីទាំងអស់បុកជាមួយនឹងបកោស្តុបនោះទៀតបាក់ខ្ទេចនេះគឺជាយន្តហោះនៅពេលដែលបើកទៅស្លាប់អង្គើចង់ដាច់ចំណិចប្រហែលជាចកោតវាមិនល្អស្រាប់តែមកដល់ឈប់បុកប្រហើយតែម្ដងអ្នកខ្លះគេថាពូនឹងឈួតបើកឡានចូលឡានហើយបើកមកទំហឹងទៅបុកកញ្ចក់ប៉ុន្តែគឺជាវិធីសាស្ត្ររបស់គាត់ដើម្បីតេទៀងភ្ញៀវឲ្យមកទិញឡានរបស់គាត់តែប៉ុណ្ណោះគាត់បើកអញ្ចឹងទៅល្បីសារព័ត៌មានចុះផ្សាយស្គាល់ហាងគាត់គេមកទិញឡានគាត់បដ ாய் ពូនេះឆ្លាតដូចអដមីនអញ្ចឹងអូខេឥឡូវយើងមកមើលពូម្នាក់នេះគាត់កំពុងតែដោអិតដោយសារតែអិតនេះដាក់វាខុសពណ៌គ្នាដោយសារតែម៉ាស៊ីនរៀបអិតវាមិនស្គាល់ពណ៌ដូច្នេះគាត់ត្រូវតែដោពណ៌បើមិនដោទេវាមើលទៅមិនស្អាតប្រដាប់ដោពណ៌អិតនេះគឺពិតជាលោចពិតមែនដាក់ទៅលើកមកដាក់កន្លែងផ្សេងទៀតការងាររបស់គាត់ស្រួលខ្លាំងណាស់ហើយសុបាយថែមទៀតមួយថ្ងៃ45000នេះបានហៅថាកំពូលជាងសំណងតែម្ដងគាត់ធ្វើការមិនខ្លាចប្រឡាក់ដៃនោះទេណែអាប្រដាប់បោកនឹងគាត់ខ្ពើមដាក់គាត់យកដៃរបស់គាត់ប៉ាតបដ ாய் អ្នកទាំងអស់គ្នាក៏លេចភ្នែកមកឆ្វាច់គិតថាត្រាក់នឹងខ្លាំងប៉ុន្តែខ្សោយនោះទេមើលខ្សែពួរអស់ពីមុខណោះមិនដឹងថាត្រាក់នឹងអស់អីពីក្រោយទៀតទេបានជាធ្ងន់ដល់ថ្នាក់នឹងឥឡូវយើងមកមើលលោកពូរបស់យើងក៏រៀបការ៉ូណេះស្រាប់តែពូម្នាក់ទៀតនៅក្រោយនោះមិនដឹងថៃគាត់បែរជាដូរអញ្ញូឲ្យពូរបស់យើងដាក់ផេះបែកខ្ចាយគ្រប់ទឹកមកទស្សនាកញ្ញារបស់យើងទៅសភាផោស្អាតមានសង្សារនៅពូថៃសង្សារខ្ញុំច្រើនមានកូនពីរទៀតបាញ់ភក់ដាក់ក្តារមុខមួយលឺសូតខ្ចាច់កញ្ញារបស់យើងហ៊ោះចិត្តតែម្ដងមុខសុទ្ធតែភក់លេអាចកបីមួយមួយទៀតគ្រប់ទឹកបដ ாய் មិនលៀបម្សៅទេមិនដឹងថាជាងណាធ្វើផ្ទះទេកាច់ចកេះដូចជាអ្នកឈឺចកេះអញ្ចឹងមិនទាន់បានប្រមាណផងស្រាប់តែដួលក្រែងរៀបដដីឥឡូវយើងមកមើលកញ្ញារបស់យើងបង្ហាញអំពី screen បិទទូរស័ព្ទយកអញ្ញូមកវាយក៏វាមិនបែកដែរអានឹងការពារអញ្ញូស្រ
្រាប់តែដាក់ផុងបែកទូរស័ព្ទខ្ចាយខ្មាស់គេខ្លាំងណាស់គេថតបរិហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតទៀតគ្រាន់តែបើកភ្លាមបិទទៅវិញក្រុមហ៊ុនធ្វើ screen នឹងអានេះបានហៅថាកម្ពុជាចោលតែម្ដងអត់លើមកលើមកមានមនុស្សទេប្រុងលើកសាច់អាំងគេលួចទៅយកហើយប៉ុន្តែក្តៅខ្លាំងណាស់វាសារតែលោកទៅចំភ្លើងយើងធ្លាប់តែឃើញបើសិនជាប៉ូលីសនិយាយមិនត្រូវមួយប៉ូលីសយកទៅប៉ោះប៉ុន្តែពូនេះនិយាយជាមួយកញ្ញានឹងមិនត្រូវស្រាប់តែកញ្ញានឹងអោសពូនឹងទៅវិញពិតជាមិនធម្មតាមែនថ្ងៃក្រោយឲ្យចាំមិនមែនគេលើកកង់ក្រោយទេពូអាឡានឹងប៉ងមុខតើដាក់ប៉ងមុខមកនេះបានហៅថាកម្ពុជានឹងចុងភៅម្ដងមកធ្វើម្ហូបនៅមុខភ្ញៀវធ្វើឆ្អិនហើយស្រាប់តែដាក់ឲ្យភ្ញៀវប៉ាច់ភ្លេចមើលកពុកខ្ចាយ